ទៅវិញហើយបាយបាយលាលាលោកតាអោមកតាលាលាទៅណាចំលុយពេញដៃហ្នឹងឯងអូណាសុខសบายទៅដោយបានណាលោកពូពូទៅបានឡើងកាន់តែបានគាត់គាត់ដាក់ជើងជុំហ្នឹងសិនអត់ទៀតទេចងបានចាំជុំទៅបាយតាសនេះឃើញហ្នឹងហើយម៉ាយអើយម៉ាយគាត់ទៅលឹកសិនទៀតគាត់ទៅចូលតាមគាត់ចាំជុំទៅឲ្យមានរកថាទៅខ្ញុំឡានខ្ញុំស្រីយេអូជុំជុំអត់ទៅមងៀបណេះមើលខ្លួនតូចងៀបណេះបាយបាយនេះអត់ទេងៀបអីស្រួលអត់ងៀបអញ្ចឹងបាយងៀបស្រួលចាននេះ7បាត់ទេអ្ហ៎បាត់ទេនេះ7បាត់ទេអត់ទេ81អាមោទនីអាកន្លែងរត់ឲ្យខ្លាំងមួយនេះលោកចាន់ទេអត់ទេបើបាត់ប្រើទៅអង្គុយស្រួលបាត់ទេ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 អត់ទេបាត់ទេចាំអីមិនដឹងណាបាត់បាត់អូស្គីបាត់តែខ្វែងអស់ហ្នឹង3អង្គហ្នឹងអូ3ឡើងក្រោយដែរអញ្ចឹងអត់ឡើយអានមោទនីចាំតែអានមោទនីអស់កន្លែងទួយយើងចាប់ដាក់ឲ្យអញ្ចឹងលោកបងណាលោកបងណាអញ្ចឹងចូលតាមណាមានទេនាំផ្លូវអូអត់ទេគាត់ទេណាបងបងឲ្យបងឲ្យបងកងនេះកងមួយទៅកងឡានសិនទៅក្នុងជាមួយគ្នាសិនទៅកន្លែងនេះបាន2តាកន្លែងហ្នឹងហើយបបដាក់លើនេះសិនទៅបាទកាមេរ៉ានិយាយចេញអោធម្មតាទេកាមេរ៉ាលើនេះសិននោះនេះតែខ្ញុំវិលឡានយកឡង8គេអស់ក្នុងអូយ100គ្នាណាអមានិស័យថ្ងៃក្រោយមក2ថ្ងៃក្រោយមកទៀតហ្នឹងស្ងាត់ឈើងបាត់អស់បនណាឆ្នាំក្រោយមកទៀតរវីសៃបងបនហើយលំចាទៅឯងទៅលំចាទៅខាងណាវិញទាំងអស់ខ្លួនបាទទៅស្រិនបាយលួយហើយចាលួយទាំងអស់គ្នាបងលៀនណាបងណាបាទនេះនៅញោមតាមទៅឯណាឡាននេះឡានធំណាស់ចឹងអូឡានដឹកលេងដឹកតុកដឹករូដឹកអីដឹករូមិនមកដាក់ទេដឹកនេះមួយជើងសិនដល់កណាពីតឡាននេះឯងប្រាំងរុចផ្សាខ្ញុំសត់ណាចង់សត់ទឹកភ្នែកចាំទៅជាមួយឡានហ៎ដល់ពេលពេញហើយដាក់ទៅចាំនេះជីតឡុងអ្នកជីតឡុងដាក់អូមានក្រាបចាំឡានទៀតនោះយោមូមានក្រាបចាំឡានទៀតណាដកឡើយមែនណាញោមអូលេងពួនមើលទៅពួនត្រង់សេហ៎អើចុះបានអីទៅបានមានឡានមួយយកក៏មើលបានយ៉ាយទួយណាអឺតែជ្រកទួយណាទៀតចាំណាឡានមិញហ៎ឡានចាំពីម្សិលមិញអូពីដកមក
ទៅទៀតទៅទៀតហឹមដល់កអចាំមានលេខទេតាគេអីទេខ្ញុំបងណាយមកទេសួរគេអូណែដល់ចាំសិនសម្រាប់ចុះខ្ញុំអញ្ចឹងបងខ្ញុំសម្រាប់ចុះអូយ៉ាទេកំសត់ណាស់អញ្ចឹងឆាតយកបដ ாய் ឆាតយកទុញេយកម៉ែមកទីមើលអ្នកនំភ្លើងភ្លើងសោឆាតទេបើយ៉ាទៅចាក់សាំងនេះនេះអីក៏អីតោះមកថតលុបដលងក៏ថតឲ្យមើលណែទៅថតទេថតយើងអ្នករស់ស៊ីថតម៉ែនេះយកម៉ែនេះដាក់ជាហៀងជាហៀងអូលោកធ្វើការធ្វើការដល់ហើយជួយចាំឡានសំណោះណាចាំទេគូធ្វើបើយកែកាន់អីនេះអត់ទេណាគាត់ជួយកែទេទីលព្រមទាំងអស់ហ្នឹងណាញោមញោមខ្លះក៏ចង់ឃើញក៏មិនដែរឃើញទេនៅក្នុងព្រៃនោះអីណាណាប្រកណាមានគុំទិនគុំអស់ព្រៃឈើមានប៉ណេតិទីគូអូបើលើងមកជួដេកស្បាច់គឺគ្មានឈើទេមិនឈលស្រុកឈើដល់ពេលអាស្វាទៅមកពីស្បាច់ទេឃើញតែថ្មភ្នំទេអស់ហើយញោមអស់ហើយចាប់បន្ទោចូលដល់ថៃតិចលហឹមអូបាទចូលដល់ដែរថៃតិចលហឹមហើយតើបណ្ដៃក្មេងនេះយកស្មោះទៅប្រមូលតាមជឿគេទាំងអស់ទៅទៅមានតែស្រុកណែឯងទីពុំហ៊ានទៅខ្លាំងទេពីសម័យមិនទៅមានសម័យនេះពីសម័យខ្ញុំទៅទូជឿនោះទៅអស់មានអស់ជាទីថាពីកន្លែងកាត់ទៅថ្ងៃកាត់ពីកាយដឹកអូអូឈឺកាត់ពីកាយមានតែពីដៃរួចតាមតែបាច់ទេចាប់ដៃព្រោះហេតាប៉តាប្រអង្ការរត់ឡើងស្រោញោមខ្មែរជាពាក់គេគ្រប់ផ្ទះដូចមានផ្ទះណាមួយមិនជាពាក់អង្ការទេណាចាបើប្តីខំប្រឹងខ្លាំងគឺមិនជាពាក់គេខ្លាំងខំស្រែដល់ហេតអាចក្រោយណា